មិនដឹងទេប៉ាបើរងាចាំប៉ាទិញគួយឲ្យណាកូនចង់បានអាភិបគួយនឹងអីទេអញ្ចឹងចង់បានអីចុះកូនអត់ដឹងដែរកូនស្រីប៉ាអើយមានរឿងអីទៅកូនកូនស្រីប៉ាអើយមានរឿងអីទៅកូនខ្ញុំសុំគុំមិនមានរឿងអីតែកូនអញតែវិញទៅកូនស្រីកូនលឺត្រេកាទាំងយំទាំងថ្ងៃកូនលឺត្រេកាទាំងយំទាំងថ្ងៃធ្វើឲ្យកូនស្រីដូចជារឿងងារណាត្រជាក់ចង់ដៃត្រជាក់ចង់ជើងណាចាំបាទីគួយឲ្យកូនយ៉ាងក្រាស់ចាំបាទីគួយឲ្យកូនយ៉ាងក្រាស់បាទើចាំបានថាកូនបាត់នឹងនេះព្រោះសាច់គួយក្រាស់គុំពេញផងក្តៅស្រួលគួយល្អយ៉ាងណាក៏កូនមិនតទួលគួយល្អយ៉ាងណាក៏កូនមិនតទួលខែនេះប្រែប្រួលរួមនេះបើមិនដោប្រមាឲ្យយល់ថាកូនចង់បានដីចង់រួយចង់បានដីខ្មៅគេណាកូនប៉ាមិនទាន់ឲ្យកូនមានដីទេព្រោះកូននឹកមិនណាកូនយកប្តីមិនចេះតែយកស្រួលស្រួលនោះទេចាស់ប៉ាកូនយល់ហើយចាំឆ្នាំក្រោយចាំយកក៏បានដែរណាប៉ាណាជាប៉ាចុះកូនកូននៅពេញណាស់ជាប៉ាចុះកូនកូននៅពេញណាស់មិនទាន់យល់ស្បាំងមិនទាន់ដឹងការរៀងជើងមិនទាន់ដឹងបានប្រសើរឡើងប៉ាមិនទាន់ឲ្យកូនមានដីព្រោះកូនមានគូដណ្ដឹងតាំងពីក្មេងក្មេងនោះអឺបងយកទឹកជូនត្រង អ្នកសាទឹកនេះចាចាអឺអីបាកូនអរកូនហើយ